កើតអីទេហើយថ្ងៃនេះកូនឯងអត់ទៅជួយលោកមីទេអត់ទេបើអ្នកលោកចេះគិតអ្នកទិញចេះពិចារណាសម្រាប់ផ្លាស្ទិកនឹងត្រូវបានកាត់បន្ថយយ៉ាងច្រើនបើបរិស្ថានត្រូវបំផ្លាញអ្វីគ្រប់យ៉ាងនឹងត្រូវបានបាត់បង់រួមគ្នាដើម្បីបរិស្ថានកម្ពុជានិងដើម្បីសង្គ្រោះភពផែនដី